អាដាមអូដាមស្នៃឯកហ៊ុនម៉ាណែតទទួលជួបសំណេះសំណាលនិងពិភាក្សាការងារជាមួយនឹងសមាជិកព្រឹទ្ធសភាកាណាដា New Strong Power Plus Power to Win នាព្រឹកថ្ងៃទី2ខែមីនាឆ្នាំ2023នៅទីបញ្ជាការកងទ័ពជើងគោកនៃកងយុទ្ធពលខេមរៈភូមិន្ទឯកឧត្តមអូដំស្នៃឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានទទួលជួបសំណេះសំណាលនិងពិភាក្សាការងារជាមួយនឹងឯកឧត្តមវុទ្ធអូសមាជិកព្រឹទ្ធសភាកាណាដាដែលអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាតាមការអញ្ជើញរបស់កាយឡ័យតំណាងសភាពាណិជ្ជកម្មកម្ពុជាប្រចាំទីក្រុងតូរ៉ន្តូប្រទេសកាណាដាក្នុងជំនួបនេះឯកឧត្តមអូដំស្នៃឯកហ៊ុនម៉ាណែតបានសម្ដែងនៅការស្វាគមន៍ចំពោះការអញ្ជើញមកបំពេញទស្សនកិច្ចរបស់ឯកឧត្តមវុទ្ធអូនិងបានរំលឹកអំពីទំនាក់ទំនងដ៏យូរអង្វែងរវាងកម្ពុជានិងកាណាដាជាពិសេសការចូលរួមរបស់កាណាដានៅក្នុងដំណើរការសន្តិភាពនិងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាដូចជាតាមរយៈការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធ GSP ជាដើមជាមួយគ្នានេះលោកឧត្តមស្នៃក៏បានលើកឡើងផងដែរអំពីសក្តានុពលនៃកិច្ចសហប្រតិបត្តិការទ្វេភាគីលើវិស័យជាច្រើនរួមមានវិស័យយោធាពាណិជ្ជកម្មវិនិយោគអប់រំទេសចរនិងការងារសម្ដៅធ្វើយ៉ាងណាផ្សារភ្ជាប់ទំនាក់ទំនងឲ្យកាន់តែជិតស្និទ្ធរវាងប្រទេសនិងប្រជាជនទាំងពីរជាពិសេសតាមរយៈការជំរុញឲ្យមានការផ្លាស់ប្ដូរទស្សនកិច្ចដើម្បីស្វែងយល់អំពីស្ថានភាពពិតនៃវឌ្ឍនភាពរីចម្រើនរបស់ប្រទេសកម្ពុជាដោយទស្សនកិច្ចរបស់សមាជិកព្រឹទ្ធសភាកាណាដានាឱកាសនេះជាការឆ្លើយតបឯកឧត្តមវុទ្ធអូបានអគុណចំពោះទស្សនវិស័យរបស់ឧត្តមស្នៃឯកហ៊ុនម៉ាណែតអំពីសក្តានុពលនៃទំនាក់ទំនងទ្វេភាគីកាណាដាកម្ពុជានិងបានគូសបញ្ជាក់អំពីចំណងមិត្តភាពរឹងមាំរវាងរដ្ឋាភិបាលប្រជាជននិងប្រទេសទាំងពីរដោយក្នុងនេះកាណាដាក៏ជាប្រទេសដ៏ធំមួយដែលនាំចូលទំនិញពីកម្ពុជាឯកឧត្តមក៏បានឯកភាពជាមួយនឹងឧត្តមស្នៃឯកហ៊ុនម៉ាណែតក្នុងការផ្ដោតកិច្ចខិតខំប្រឹងប្រែងបន្ថែមទៀតលើការជំរុញឲ្យកាន់តែសកម្មនៅទំនាក់ទំនងរវាងប្រជាជននិងប្រជាជនដែលជាមូលដ្ឋានគ្រឹះបំរើឲ្យការលើកកម្ពស់ទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អលើគ្រប់វិស័យក្រៅពីនេះភាគីទាំងពីរក៏បានពិភាក្សានិងផ្លាស់ប្ដូរទស្សនៈអំពីបញ្ហាអន្តរជាតិមួយចំនួនជាពិសេសអំពីសារៈសំខាន់នៃគោលការណ៍អធិបតេយ្យរដ្ឋការគោរពទៅវិញទៅមកនិងភាពចាំបាច់នៃការស្វែងរកដំណោះស្រាយដោយសន្តិវិធីដើម្បីដោះស្រាយវិបត្តិដែលកំពុងកើតមាននៅក្នុងតំបន់និងសកលលោកPower Plus. Power to win.